ជីវិតរបស់យើងមែនតែនគ្រាន់តែជាលបែងនៃការផ្ដល់និងការទទួលយើងផ្ដល់រីករាយយើងបានរីករាយកាលណាយើងរីករាយអាយុយើងវែងតើតើនៅ full of cheer គឺមានន័យថាមនុស្សពោពេញដោយក្តីរីករាយខ្លៃនេះក៏សំខាន់ដែរដូចជាខុងជឺក៏ទោះឃើញថាអ្វីៗគ្រប់យ៉ាងគឺសុទ្ធតែមានភាពស្រស់ស្អាតរបស់វាប៉ុន្តែមនុស្សមិនគ្រប់គ្នាទេដែលរកឃើញវាគ្មានឆ្នាំពេទ្យណាដែលខ្លាំងដែលប្រសើរជាងក្តីរីករាយទេចិត្តគំនិតរបស់យើងកាន់តែរីករាយខួរក្បាលរបស់យើងកាន់តែភ្លឺថ្លាប្រាជ្ញារបស់យើងកាន់តែវិនវ័យស្មារតីរបស់យើងកាន់តែរឹងមាំអញ្ចឹងកាលណាដែលធ្វើឲ្យយើងរីករាយគឺធ្វើឲ្យយើងខ្លាំងយើងទទួលតែអ្វីដែលយើងផ្ដល់មានន័យច្បាស់ផ្សារព្រោះពេលព្រោះយើងទទួលតើតែយើងផ្ដល់អីយើងសាបអីយើងទទួលបាននឹងយើងសាបព្រោះល្អវាបានល្អយើងសាបព្រោះក្តីរីករាយវាបានក្តីរីករាយអញ្ចឹងយើងអត់មានសិនសាបព្រោះក្តីមិនរីករាយទេពេលព្រោះកាលណាយើងមិនរីករាយយើងសាបព្រោះមិនរីករាយពូចផលផ្កាយនៃភាពនៃរីករាយនេះវាកើនឡើងអញ្ចឹងលបបែងជីវិតឬក៏ជីវិតរបស់យើងមែនតែនគ្រាន់តែជាលបែងនៃការផ្ដល់និងការទទួលយើងផ្ដល់រីករាយយើងបានរីករាយកាលណាយើងរីករាយអាយុយើងវែងបើយើងផ្ដល់នូវភាពកើតទុក្ខយើងនឹងបានទុក្ខនឹងច្រើនពេលយើងទុកច្រើនអាយុខ្លីអ្វីៗគ្រប់យ៉ាងគឺវាសិតតែល្អបើវាចូលរីករាយជាមួយនឹងអ្វីៗគ្រប់យ៉ាងគ្មានអ្វីដែលរីករាយនៅពេលដែលមានទុកគ្មានអ្វីដែលសប្បាយនៅពេលដែលឈឺចាប់យើងអត់អនុញ្ញាតឲ្យយើងកើតទុកអត់អនុញ្ញាតឲ្យយើងឈឺចាប់ទេបើយើងកើតទុកទុកវានឹងចាប់ដើមកើតបើយើងឈឺចាប់ឈឺនឹងវាចាប់ដើមចាប់យើងតែម្ដងឈឺចាប់ស្មើនឹងចាប់ឈឺណាស្មើនឹងធ្វើឲ្យយើងវេទនាចឹងវាមានន័យថាអ្វីបីទាំងអស់គឺអត់មានជម្រើសយើងចង់និយាយថាចុះយើងក្រគួរតែរីករាយអត់គួរត្រូវតែរីករាយទៅនឹងអ្វីដែលមានហើយយើងចាប់ផ្ដើមធ្វើជីវិតចេញរបស់យើងចុះពេលដែលយើងមានបញ្ហាគួរយើងរីករាយអត់ថាត្រូវតែរីករាយពីព្រោះបើកើតទុកខ្លាំងពេកវាស្លុបទៅអស់ខួរក្បាលរបស់យើងអាចគិតអីទាំងអស់អញ្ចឹងត្រូវតែធ្វើខ្លួនឲ្យនឹងហើយមើលទៅលើភាពរីករាយដែលអាចមើលឃើញនោះដើម្បីយើងមានស្នាមញញឹមឬក៏ភាពស្រស់ថ្លាកើតមកវិញកុំត្អូញត្អែកុំរិះគន់កុំបន្ទោសពីព្រោះមនុស្សនៅពេលដែលយើងត្អូញត្អែយើងសាបព្រោះភាពត្អូញត្អែត្អូញត្អែកើតឡើងពេលដែលយើងរិះគន់គ្នារិះគន់នឹងកើតឡើងពេលដែលយើងបន្ទោសគ្នាបន្ទោសនឹងកើតឡើងអ្នកនឹងបាត់បង់អ្វីអ្វីគ្រប់យ៉ាងឲ្យតែអ្នកត្អូញត្អែរិះគន់នឹងបន្ទោសអញ្ចឹងអត់មានជម្រើសត្រូវតែឈប់ត្អូញត្អែឈប់រិះគន់ឈប់ស្ដីបន្ទោសទទួលយកអ្វីដែលជាគាត់បើគាត់មានបញ្ហាគឺស្មើនឹងគាត់មានជំងឺអញ្ចឹងយើងត្រូវជួយព្យាបាលគាត់ពីព្រោះបញ្ហាគឺស្មើអត់ស្រួលជំងឺក៏ស្មើនឹងអត់ស្រួល